ប្រិយមិត្តពុកម៉ែបងប្អូនលោកជ័យលោកតាទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយដែលមានចំណងជើងថារំជួលចិត្តឪពុកពិការភ្នែកទាំងពីរម្ដាយលក់ដូរតែអាចបញ្ជូនកូនស្រីរៀនចប់មហាវិទ្យាល័យបាទបើឪពុកម្ដាយគ្រប់រូបពិតជាមិនចង់ឃើញកូនលំបាកមកគ្មានចំណេះដឹងទៅថ្ងៃអនាគតនោះទេបាទហេតុដូចនេះពួកគាត់ទាំងពីរនាក់ត្រូវតែខិតខំប្រឹងប្រែងណាស់មិនថាការងារនោះបាទមានការលំបាកឬក៏ឧបសគ្គឬក៏ត្រូវឆ្លងកាត់ព្យុះភ្លៀងក្តៅរងាយ៉ាងណាទេបាទគឺសុទ្ធសឹងតែចង់ឲ្យកូនល្អប្រសើរបានរៀនសូត្រក្រេបចំណេះដឹងនឹងគេកុំឲ្យដូចគាត់បាទកាលណាគ្មានចំណេះវិជ្ជាពិតជាធ្វើឲ្យខ្លួនលំបាករស់នៅបាទប្រើតែកម្លាំងបាយទើបទទួលបានចំណូលក្នុងនោះដែរក៏មាននារីម្នាក់មានករណី Facebook ដែលមានឈ្មោះថាអាស៊ូវ៉ានីតាវ៉ានីឡាបាទអាស៊ូម៉ាវ៉ានីឡាបាទបានបង្ហាញពីក្តីស្រឡាញ់ទៅកាន់គ្រួសារឪពុកម្ដាយរបស់ខ្លួនខណៈឪពុកជាជនពិការបាទហើយម្ដាយជាអ្នកលក់អីវ៉ាន់ដើម្បីយកប្រាក់ទៅឲ្យកូនរៀនរហូតចប់ថ្នាក់មហាវិទ្យាល័យបាទវាមិនមែនជារឿងងាយស្រួលនោះទេបាទដែលប៉ាពិការភ្នែកទាំងពីរនិងម៉ាក់លក់ដូរម្នាក់បាទតែអាចបញ្ជូនខ្ញុំឲ្យមករៀនសូត្រចប់បរិញ្ញាបត្រជាស្ថាបត្យករបាទតាំងពីតូចដល់ធំប៉ុណ្ណេះខ្ញុំមិនដែលស្គាល់ពាក្យថារោគមហោបរោគអង្គរខ្លួនឯងទេទោះបីជាគាត់លំបាកតែគាត់មិនដែលឲ្យខ្ញុំលំបាកដាច់ខាតគាត់ធ្លាប់ក្រលំបាកអញ្ចឹងគាត់មិនចង់ឃើញខ្ញុំក្រលំបាកទៀតទេបាទមកដល់ទីនេះក៏បាទមកដល់ទីនេះបានក៏មិនមែនជារឿងងាយស្រួលដែរបាទជិះមកពីស្រុកបាទមកដល់ភ្នំពេញបានជិះមកសាលាទៀតស្ទះក៏ស្ទះបាទក្តៅក៏ក្តៅបាទឃ្លានក៏ឃ្លានដើរឆ្ងាយតាំងពីមុខសាលាបឋមបាទតាំងពីមុខសាលាបាទសំភៃទោះបាទតាំងពីមុខសាលាមកដល់ក្នុងសាលាជាង1គីឡូចាំក៏យូរបាទតែគាត់នៅតែចង់មកឃើញខ្ញុំនៅថ្ងៃនេះឈរក្នុងនាមជាកូនស្រីគាត់ស្អាតហើយឆ្លាតទៀតបាទសូមទោសហើយក៏អរគុណបាទសម្រាប់ថ្ងៃនេះនឹងចំពោះរឿងគ្រប់យ៉ាងបាទមួយជីវិតនេះកូនសងមិនអស់ទេបាទបាទក្រោយពីបានអានសារដ៏មាននៃប្រកបដោយការដឹងគុណនេះរួចមកធ្វើឲ្យមនុស្សជាច្រើនបាទកោតសរសើរចំពោះនាងជាខ្លាំងដោយសារតែនាងជាមនុស្សល្អដែលខិតខំរៀនសូត្រតើតាមគន្លងធម៌រហូតសម្រេចបំណងរបស់ឪពុកម្ដាយបាទបាននិយាយពីមនុស្សមួយចំនួនវិញឪពុកម្ដាយខំធ្វើគ្រប់យ៉ាងដើម្បីឲ្យកូនបានរៀនបាទតែបែរជាមករៀនកិច្ចសាលាបាទបោះបង់ការសិក្សាប្រព្រឹត្តអបាយមុខផ្សេងៗបាទធ្វើឲ្យពួកគាត់ក្រមក្រេចិតខ្មាស់ញាតស្ទើឃ្លីទ្រូងមកក្តីសង្ឃឹមតែមួយកូនរបស់ពុកម្ដាយគ្រប់រូបនោះគឺចង់ឲ្យកូនខ្លួនបានមានចំណេះដឹងអាចយកចំណេះទៅប្រើក្នុងផ្លូវត្រូវបានដើម្បីឲ្យជីវិតមានសេចក្តីសុខសុភមង្គលជៀសផុតពីភាពក្រីក្រហើយដឹងគុណឪពុកម្ដាយវិញបាទគឺគាត់អស់ចិត្តហើយគួរបញ្ជាក់ថាឪពុករូបនេះក្លាយជាជនពិការដោយសារតែទឹកអាស៊ីតបាទមិនអញ្ចឹងនេះគឺអាចជាពាក្យពេចន៍រៀបរាប់បាទដល់កំសត់បាទរបស់និស្សិតម្នាក់ដែលមានឪពុកម្ដាយបាទជាអ្នកបាទជនពិការបាទឪពុកនោះជាជនពិការហើយម្ដាយបាទរស់ស៊ីលក់ដូរតែងតួចបាទដើម្បីឲ្យកូនរៀនបាទរហូតបានចប់មហាវិទ្យាល័យបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ក៏សូមមេត្តាជួយចុច Like Share ចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា